បាទជំរាបសួរពុកម៉ែបងប្អូនបាទពីខ្ញុំពូអក្សរាបាទថ្ងៃនេះថ្ងៃទី21ខែ3ឆ្នាំ2026បាទតបតាមការស្នើសុំបងម្ចាស់ផ្ទះនៅភូមិបោះស្អំឃុំប៊ូស្រុកភ្នំព្រឹកខេត្តបាត់ដំបងបាទគាត់បានខមមិនថាចង់បានកាដូមួយដែរបាទថ្ងៃនេះមកដល់ម្ចាស់ផ្ទះនៅទេមកប្រេងនៅតែអ៊ំប្រុសអ៊ំស្រីម្ចាស់ផ្ទះនៅខាងណាអ៊ំឥឡូវហ្នឹងនៅស្ដាយខាងស្ដាយនៅឆ្ងាយចាស់ផ្ទះតាំងពីថ្ងៃបកគោសៅក៏នៅកណេះយកកាដូមកប្រេងក៏នៅបាទតាមជាវីដេអូនេះផ្ដាំផ្ញើទៅម្ចាស់ផ្ទះអាសាមកនៅផ្ទះផងបាទកណេះបញ្ជាក់លើវិញបាទកាដូនេះគឺយកជូនបងម្ចាស់ផ្ទះបាទអរគុណអ៊ំទទួលជំនួសម្ចាស់ផ្ទះហើយក៏ម្ចាស់ផ្ទះដែរបើម្ចាស់ផ្ទះនៅផងអរគុណចាំមកដាក់ទៅនេះគាត់ពេលគាត់មកចង់ដាក់នេះអែហ្មងមើលពីចម្ងាយមិនស្អាតជំរាបសួរពុកម៉ែបងប្អូនបាទពីខ្ញុំពូអក្សរាបាទថ្ងៃនេះថ្ងៃទី21ខែ3ឆ្នាំ2026បាទការថារបស់យើងនេះយើងសាងសង់រួចរាល់1ឆ្នាំហើយបាទទុំ1ឆ្នាំហើយបាទថ្ងៃនេះយើងជិះកាត់ឲ្យតបតាមការស្នើសុំបងស្រីម្ចាស់ផ្ទះបាទដែលមានឈ្មោះ Facebook ក្មេងខ្មែរបាទគាត់ថាសុំកាដូមួយបាទថ្ងៃនេះយកកាដូជូនគាត់តាមសំណូមពរហើយមកមើលការងារផ្ទះជាក់ស្ដែងដែលយើងសាងសង់ខ្ទង់1ឆ្នាំកន្លងផុតទៅនេះរួចរាល់1ឆ្នាំកន្លងផុតទៅនេះគឺយើងពិសេសគឺយើងផ្ដោតលើទឹកថ្នាំរបស់យើងល្អគឺល្អមែនបាទគឺល្អមែន1ឆ្នាំហើយបាទផ្ទះរបស់យើងនៅតែថ្មីស្អាតដដែលបាទវីដេអូនេះអត់មានអីទេបង្ហាញទី1កាយយកកាដូមកជូនគាត់បាទហើយម្ចាស់ផ្ទះបាទតាមការស្នើសុំទី2បាទយើងមកដល់ហើយយើងមើលទឹកថ្នាំរបស់យើងជាក់ស្ដែងបាទថ្ងៃនេះនាំពុកម៉ែបងប្អូនមើលមកជុំបាទមើលមកជុំបាទផ្ទះចាស់បាទយើងធ្វើឲ្យ1ឆ្នាំហើយបាទតែនៅក្នុងវីដេអូបងប្អូនអាចមើលជាក់ស្ដែងហើយមើលជាក់ស្ដែងក៏ដូចគ្នាឃើញថាថ្មីដដែលបាទបងប្អូននៅភូមិបោះស្អំបាទមានទីតាំងស្ថិតនៅក្នុងភូមិបោះស្អំឃុំបួបាទស្រុកភ្នំព្រឹកខេត្តបាត់ដំបងបាទឃើញម៉ូដនេះពេញចិត្តស្រឡាញ់បាទអាចយកជាម៉ូដគំរូបានផ្ទះនេះជាក់ស្ដែងមានទំហំ6គុណនឹង12 6គុណ12បាទបន្ទប់គេង3បន្ទប់ទូភ្ញៀវ1ផ្ទះបាយ1ហើយនិងបន្ទប់ទឹក1បាទនៅទៅសរសើរទឹកថ្នាំរបស់យើងគឺដាក់ស្អាតគឺស្អាតមែនល្អគឺល្អមែនបាទធ្វើឲ្យផ្ទះយើងគឺមិនងាយចាស់បាទនេះថតមកជុំហ្មងនៅតែអ៊ំស្រីម៉ាក់ចាស់ផ្ទះថ្ងៃបកគោសៅជួបអ៊ំស្រីអ៊ំប្រុសថ្ងៃយកកាដូមកប្រេងនៅតែជួបម្ចាស់ផ្ទះផ្ទាល់ទៀតបាទវីដេអូនេះខ្លីៗមើលមកជុំពុកម៉ែបងប្អូនអ្នកដែលនៅភូមិបោះស្អំឬក៏នៅផ្សារប៊ូម្ដុំប៊ូឬក៏នៅបវែលបាទអាចមកមើលម៉ូដជាគំរូបានមុននឹងសម្រេចចិត្តយកខ្ញុំបាទពូអក្សរាសាងសង់ផ្ទះជូនបាទចំពោះពុកម៉ែបងប្អូនដែលមានតម្រូវការក្នុងការសាងសង់បាទអាចទាក់ទងមកតាមលេខទូរស័ព្ទបាទ097 97 95 197បាទពីខ្ញុំពូអក្សរាសូមអរគុណអង្គុញស្រីស្ងួនអូនដាំកាយបីប៉ាបងឈ្នះស្រីសូ
ប្រាប់សន្តា